ចូលទៅក្នុងប្រអប់សើចរបស់ YouTube និងវីពាក្យថាស៊ូសេងហួរសូមចុច Subscribe និងរុកកណ្ដឹងដើម្បីទទួលបាននូវវីដេអូអប់រំថ្មីៗជាច្រើនទៀតសូមជម្រាបសួរបងប្អូនប្រជាជនខ្មែរចិនទូទាំងផ្ទៃប្រទេសនិងទូទាំងពិភពលោកជាទីគោរពស្រឡាញ់ថ្ងៃនេះផងដែរសូមស្វាគមន៍មកកាន់កម្មវិធីសុខភាពនិងផលិតផលមេងហេង各位整个柬埔寨剪辑华人之居民您们大家好我们很热烈欢迎各位来进入健康之节目明星之产品ចង់សរុបមកតកតងជាមួយនឹងវិធីសម្អាតចិត្តវាត្រូវការឲ្យយើងយល់អ្វីទៅកន្លងកុសលធម៌អ្វីទៅកន្លងអកុសលធម៌អកុសលធម៌យើងគិតយើងចាប់យកកន្លងកុសលធម៌ហើយកុំភ្លេចអប់រំនិងសម្អាតចិត្តបន្ថែមនឹង 84,000 បឋមមកខាន់ដឹកសัตว์ឲ្យទៅទៅក្នុងបរៀនឲ្យចិត្តយើងវាឆ្លាតឲ្យវាគេថាស្មាតឆ្លាតវាងវៃក្នុងការជ្រើសរើសផ្លូវដែលត្រូវផ្លូវដែលត្រូវយើងត្រូវជ្រើសរើសសាសនាមួយដែលត្រូវយើងត្រូវជ្រើសរើសបុគ្គលដឹកនាំយើងដែលត្រូវប្រពុតជាម្ចាស់ជាបុគ្គលអច្ឆរិយៈដែលត្រាស់ដឹងយើងត្រូវជ្រើសរើសមេដឹកនាំឲ្យត្រូវក្នុងការដឹកនាំផ្លូវត្រូវកន្លងត្រូវបធម៌របស់ព្រះអង្គឲ្យសัตว์លោកយល់ពីកងទុកនៅក្នុងខណ្ឌ5ខណ្ឌ5មានអីខ្លះបងប្អូនធ្លាប់ឮខណ្ឌ5តែបងប្អូនពេលខ្លះរាប់ខណ្ឌ5មិនចេញផងហើយយើងសិតតែយើងសិតតែពុទ្ធសាសនាពុទ្ធពុទ្ធបរិស័ទនៅក្នុងពុទ្ធសាសនាដល់គេសួរយើងអត់ចេះយើងខ្មាស់គេណាខណ្ឌ5មានរូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណហើយគ្រប់យ៉ាងទាំងអស់នោះវាអនត្តាវាកើតរលត់វាមិនមែនតោះយើងស្លាប់នឹងមិនកើតរលត់ទេវាកើតរលត់គ្រប់ពេលគាត់តែយើងមើលវាមិនទាន់អានោះវាជ្រៅទៅទៀតបើខ្ញុំចង់បកស្រាយទៅគ្រឿងការកើតរលត់នៃរូបធាតុនោះវាជ្រៅទៅទៀតដែលបងប្អូនធ្លាប់ឃើញពូម៉ែតដែលថូម៉ាអេឌីសិនដែលផលិតបានអានោះក៏ឆេះរលត់ដែរតែលបឿនពន្លឺប៉ុណ្ណឹងថាលឿនការកើតរលត់នៃរូបធាតុនៃកណៈចិត្តវាលឿនជាងដឹង40លានលានលានដងហើយការបកស្រាយនោះវាជ្រៅទៅទៀតវាតើតអ្នកដែលចម្រើនផ្នែកសមាធិកម្មដ្ឋានបានយល់បានមើលដឹងពីការការរលត់នឹងយល់ពីអន្តៈនិមាយល់អំពីកងទុកនៅក្នុងខណ្ឌ5ហើយចំណេះដឹងរបស់ព្រះពុទ្ធជាម្ចាស់មិនមែនមានតែ 82,000 បឋមខណ្ឌដែលព្រះអង្គសំដែងហើយសាវកសំដែងថា 84,000 នឹងទេគឺច្រើនណាស់ដែលព្រះអង្គបានដាក់នេះផ្លឹកឈើនៅលើព្រះហស្តរបស់ព្រះអង្គសួរទៅអានន្តថាផ្លឹកឈើនៅលើព្រះហស្តរបស់ព្រះអង្គហើយនឹងផ្លឹកឈើទូទាំងព្រៃទាំងអស់តើមួយណាច្រើនជាងដែលអានន្តក៏ទូលទៅថាបើពុទ្ធព្រះពុទ្ធជាម្ចាស់ផ្លឹកឈើដែលនៅក្នុងព្រៃប្រកបជាច្រើនជាងផ្លឹកឈើនៅលើព្រះហស្តរបស់ព្រះអង្គអញ្ចឹងព្រះពុទ្ធក៏សំដែងទៅអានន្តវិញថាផ្លឹកឈើដែលនៅបាតដៃនេះដូចជា 82,000 បឋមខណ្ឌដែលព្រះអង្គបានសម្ដែងបញ្ញត្តិទុកតែចំណេះដឹងរបស់ព្រះអង្គដូចជាស្លឹកឈើនៅទូទាំងព្រៃនឹងអញ្ចឹងគឺវាច្រើនអណាយក៏ប៉ុន្តែវាអត់សំខាន់ទេសំខាន់អា 82,000 ដែលព្រះអង្គសម្ដែងហើយសាវកសម្ដែងថា 2,084 នេះគឺវាគ្រប់ល្មមសម្រាប់សត្វលោករំលត់ទុកវាមិនសំខាន់ថាព្រះអង្គសម្ដែងឲ្យលើស 82,000 នឹងទៅទៀតទេពីព្រោះវាអត់ប្រយោជន៍វាមិនមែនជាផ្លូវរំលត់ទុកនៃសត្វបានព្រះអង្គសម្ដែងទុកតែ 82,000 ហ្នឹងហើយសាវករបស់ព្រះអង្គសម្ដែងបន្ថែម 2,000 មកទៀត 84,000 ហ្នឹងគឺជាផ្លូវជាបដិបទាឈ្មោះទៅកាន់ទីរំលត់ទុកគឺល្មមដែលសត្វលោកអាចរំលត់ទុកបានខ្ញុំប្រាប់តិចនិចមួយនៅក្នុងការដែលធ្វើឲ្យចិត្តស្ងប់នៅពេលណាដែលយើងធ្វើគំនិតឲ្យទំនេរទំនេរនេះគឺការរសាយការប្រកាន់ងំនៅក្នុងរូបរសសំឡេងក្លិនការពណ៌ត្រូវផតពៈធម្មរណ្ឌអីទាំងអស់ហ្នឹងអញ្ចឹងអារូបរសសំឡេងសម្ផស្សការពណ៌ត្រូវផតពៈធម្មរណ្ឌអីទាំងអស់ហ្នឹងវាគឺជាចំណងចងខណ្ឌ5រូបវេទនាសញ្ញាសង្ខារវិញ្ញាណឲ្យវាវល់នៅក្នុងកងទុកនឹងឯងវាគឺជាគ្រឿងបោកបញ្ឆោតវាជាអន្តៈរបស់មារដែលសត្វលោកត្រូវរំដោះរត់ចេញដោយរសាយការប្រកាន់ងំរំសាយនៅចំណងហើយនឹងអវិជ្ជាគឺកលេសនឹងអវិជ្ជានឹងឯងឲ្យតែសត្វលោកឈប់ល្ងងឈប់ចង់នឹងគឺយើងចាប់ដើមរសាយទម្លាក់នៅខាងត្រង់នឹងអ្វីដែលខ្ញុំចង់បង្ហាញបងប្អូនព្យាយាមធ្វើស្ថាសមាធិតម្កល់ចិត្តឲ្យងំនឹករលឹកដល់គុណរបស់ប្រពុតពធប្រសងដែលបងប្អូនអាចទីពឹងពាក់បានគឺមានតែព្រះពុទ្ធព្រះធម៌ព្រះសង្ឃក៏មានរបស់ណាជាទីពឹងទោះបីជាព្រះពុទ្ធមិនតាំងនៅជាធរមានព្រះអង្គប្រណិពានទៅហើយតែព្រះអង្គបានតម្កល់សាសនាឲ្យតាំងនៅ5000ព្រះវស្សានេះគឺអនិច្ចដល់សត្វលោកដោយសារបច្ចុប្បន្នព្រះអង្គខ្លីមែនទែនតែ80ព្រះវស្សានេះព្រះពុទ្ធទី4ព្រះពុទ្ធសាមណគោតមតែព្រះអង្គផ្ដាំផ្ញើថាការដែលព្រះអង្គប្រណិពាននេះកុំគិតថាសាសនាកុំគិតថាសាសនាប្រណិពានព្រះធម៌ទាំង 84,000 ព្រះធម៌មានអរិយមគ្គអង្គ8ដែលជាបាតគ្រឹះនៃព្រះពុទ្ធសាសនាគឺចាត់ទុកថាជាគ្រូជាសាស្តាឯកជាគ្រូបាអាចារ្យជំនួសព្រះអង្គដែលសត្វលោកអាចសិក្សា
អាចរំលត់ទុកបានគ្រប់នៃព្រះធម៌មកខណ្ឌទាំងអស់គឺជំនួសតាំងឲ្យប្រពុតជាម្ចាស់ដូច្នេះបងប្អូនប្រជាជនខ្មែរពុទ្ធបរិស័ទទាំងអស់ត្រូវប្រមៃប្រមូលនៅពុទ្ធអាវាទរបស់ព្រះពុទ្ធជាម្ចាស់ប្រមូលយកមកធ្វើការសិក្សាអប់រំសម្អាតចិត្តហើយនឹងព្យាយាមធ្វើសមាធិកម្មដ្ឋានដើម្បីទម្លាក់នៅអវិជ្ជានិងកិលេសដុតពីនឹងបានសត្វអាចរត់ទុកបានតាមរយៈការរំសាយនៅការប្រកាន់មុំឲ្យវានឿយណាយពីការប្រកាន់មុំនៅក្នុងខណ្ឌ5